Ông quý chọc. Ông chúng ta phải cảm ơn tổ khai trong ra cài này tế thị xã Mạc Cà. Muốn bắt đầu về cài chúng ta gồm xã Mạc Cà biết phải đấy. Nếu có các số đánh đầu dịp của xã Tây Rùm này. Ông chúng ta xong rùm lực mình chạy lục xã Tây, lục xã Cầm Rí. Thà lục ông chúng ta bàn tổ tổ bà miên làm vì bánh hà tổ khai phía bà lục. Ông chúng ta xong bà chạy thà bà thân bà lục chụp nữ giả thân phía bánh hà bà chôm phá này khá xã Cầm Rí bà lục bình ná. Cái lục ai chạy ແລະຈម្រាបປັບຫມອກយើងຫມອງຈម្រះដើម្បីສົມພະອະຫຼືກໍສົມຊົບໃນການປະດາສໄຂກຳໃນក្នុងຄະນະປີນາ1ໃນក្នុងການໃດໄດ້ວ່າມີສະຖານະພິບສຸຂະພິບທົ່ວທົ່ວຈະປະລູກໃຫ້ປະຊາຊົນສຸຂະພິບຫຼໍທີ່ຄືການດຳເນີນການສາມນະການດຳເນີນກິຈຍິງຫນຶ່ງອາດຈະບັນຈົບក្នុងການສະດັບໄຂກຳມາລູກຢ່າງຢູ່ຕໍາຫມອກ4ລູກຍົນທີ ໃຫ້ບານອະຄຸນປະຕໍ່ຕອນນີ້ອໍມີປ້ອມໄວ້ການຈຶ່ງຕະກົມສະຫະມະຕິວິການເພິກໃດຈະບອກນີ້ປ້ອມຕໍ່ສະຫະມະຕິວິການເພິກໃດລູກອະນຸນຊີດໍາໃຫ້ມີໂອກາດຕັ້ງສໍາລຸດໃນດາວຈະພຸດສະໄສສອກກໍມຣີສົມເຈີຍ Thank you Mr. President Sum Akon Lok Thien Mr. Witness Chirip Su Lok Saksai I'll be asking you some questions this afternoon. In your statement to the investigators, you are the chairman of the highest council for Cambodian Islamic religious affairs. And would you be able to briefly explain to the chamber what functions of the highest council of Cambodian and Islamic religious affairs? ទូនីតិនៃគណៈដឹកនាំជាន់ខ្ពស់នៃសាសនាកម្ពុជាដែលមានតែងតាំងពីព្រះរាជក្រឹត្យនៃព្រះមហាក្សត្រគឺបុគ្គលទូនីតិឲ្យរួមខ្ញុំសម្របសម្រួលសាសនាអ៊ីស្លាមនិងវិន័យអ៊ីស្លាមនៅកម្ពុជាហើយចាត់តាំងមេដឹកនាំនៅខាងក្រៅពិសេស ខេត្តថ្នាក់ស្រុកនិងភូមិដើម្បីសម្របសម្រួលនិងដឹកនាំផ្នែកសាសនាអ៊ីស្លាម And can you tell us briefly what the main task is of the highest council? What is its purpose? Why does it exist? ខ្ញុំ ដឹង ថា មេ ដឹក នាំ សាសនា នេះ មិន មែន តែ មាន នៅ កម្ពុជា ទេ គឺ គ្រប់ ប្រទេស សំបីប្រទេសអ៊ីស្លាមឬក៏មិនមែនអ៊ីស្លាមគឺសុទ្ធតែមានមេដឹកនាំក៏ដូចជាសាសនាផ្សេងៗដែរហើយការងាររបស់គណៈដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមគឺដំបូងគេបង្អស់គឺច្បងគេដែលរដ្ឋាភិបាលបានរៀបចំនេះគឺទី1ការពារវិន័យនៃសាសនាអ៊ីស្លាមបាននេថាផ្ដល់វិន័យដែលសំខាន់ទៅសាសនាអ៊ីស្លាមទៅសាសនិកអ៊ីស្លាម និងទី2រៀបចំអ្វីទៀតដែលចាំបាច់ទៅលើអ៊ីស្លាមឬដោះស្រាយបញ្ហាផ្សេងៗដែលពាក់ព័ន្ធនឹងសាសនិកអ៊ីស្លាម ហើយមេសាសនាអ៊ីស្លាមនេះមិនមែនទើបតែមានឥឡូវទេ
75 Because of technical problems, I didn't get your answer, but that's all right. I will consult with my colleague. One of Cambodia's highest leaders? Is that a fair summary of your position? But Kim Jimmy didn't know Manette, Chia Patin, Rico, Jimmy Patin about me didn't know him since he didn't come with you. And I understand that another position of yours is being a general director of Cambodia Islamic Center. What are the functions of the Cambodia Islamic Center? Religious training to whom? Bongrien Sasana to Dol Kon Chau Robo Sasnak Islam, Cambodia. Would it be fair to say if summarized that you are one of the highest authorities within Cambodia when it comes to Religious affairs, but also interpretations of, for instance, provisions in the Quran, or in the Quran? ខ្ញុំមានទូនីតិការពារនិងផ្សព្វផ្សាយតែក្នុងរង្វង់សាសនាទេឯក្រៅសាសនាខ្ញុំអត់មានទូនីតិទេ My last question on your position សំណួរចុងក្រោយពាក់ព័ន្ធទៅនឹងទូនីតិរបស់លោក because of your position are you also able to give testimony or insights as to how many people are in Cambodia, such questions? Mr. Witness, if you allow me to ask you whether you would be able to tell us if you did not want to testify, And is the health issue the only reason for not
តើការសាក់ស្ទើមិនចង់ចូលមកដល់សក្តិកម្មនេះវាពាក់ព័ន្ធតែនឹងបញ្ហាសុខភាពតែប៉ុណ្ណេះទេឬត្រឹមត្រូវបាទ Are you aware of communications from the council? Forcing your appearance would lead to protests and violence within the community. តវ៉ាក្នុងអំពើហ្សានាមួយសម្រាប់សហគមន៍ចាមនោះដែរទេនេះជារឿងត្រឹមត្រូវដែលយើងខ្ញុំក៏ហៅថាមើលទៅគួរតែតវ៉ាអានឹងក៏ត្រូវតវ៉ាដែរបើមិនគួរទេទៅតាមសាច់រឿងនោះដែរវាមិនបានដាច់ខាតត្រូវតវ៉ាហើយមិនដាច់ខាតត្រូវទៅចប់នោះដែរ I'm basing my question upon documents that we have contact between you and the court. But why is it that the council of Islamic religious affairs violence if you were forced to testify? ខ្ញុំអត់មានយល់ចឹងទេគឺដូចខ្ញុំជម្រាបថាពាក់ព័ន្ធនឹងសុខភាពរបស់ខ្ញុំ Is it correct that គឺថាធ្វើការពិនិត្យសុខភាពរបស់លោកទេតាមត្រូវដែរទេបន្តែពួកខ្ញុំពិនិត្យនឹងវាច្រើនដងរួចមកហើយហើយពិនិត្យខ្ញុំដឹងថាជំងឺខ្ញុំវាណាគឺខ្ញុំដឹងជំងឺខ្ញុំគឺខ្ញុំស្គាល់ជាងអ្នកដទៃពួកខ្ញុំពិនិត្យមកហើយខ្ញុំមិនថ្មីទេសុខភាពរបស់ខ្ញុំវាជាង10ឆ្នាំមកហើយនៅប្រទេសក្រៅក៏ខ្ញុំទៅពិនិត្យសឹងថាច្រើនប្រទេសដែរអញ្ចឹងអត់មានការថាផលប្រយោជន៍នៃការពិនិត្យថែមទៀត Mr. Witness, who is Lok Sak Sai? His Excellency Osman Nek Na Chi Ayodom Prime Minister Hun Sen. Usman Hassan Dal Chi Tip Puksa Robos Nayok Rat Mantri Hun Sen Lok Ko Skol Te. Khnyom Som Oy Lok Su Khnyom Tae Piak Pon Nang Rieng Dal Khnyom Tae Chlai Hai Rieng Neak Seng Ya Nang Som Kom Su Khnyom Khnyom Man Som Man Chlai. Let me just then ask the question. Do you know whether Usman Hassan on your behalf whether you could be replaced by someone else to testify? ចង់ បំភ្លឺ អ្វី ដែល ខ្ញុំ ដឹង ប៉ុន្តែ ខ្ញុំ មក រួច បើ អាយ ឲ្យ តំណាង អា នឹង ខ្ញុំ អាច មាន តំណាង នេះ គ្រាន់ តែ ប៉ុណ្្នឹង ទេ Now in that same interview នៅ ក្នុង កិច្ច សម្ភាស ដដែល ដែល លោក បាន ឆ្លើយ ជូន មន្ត្រី សិបកិច្ច 8 ឆ្នាំ កន្លង មក ហើយ គឺ ឯកសារ E3 លើ 5216 in English 0022 5495 Khmer 0022 3891 0023
Complete the actual the whole sentence and by job clear ni tiang srong tae mdaong te loi sa khnyom che chang wang nei kana dok nom chon khpoh nei sasana islam kampuchea ning che akak nichuk mochea monul islam kampuchea tam sasana islam khnyom mon cham baich sbot mon ning nei awai no te. Can you explain to me what it was that you meant with Why don't you necessarily take the question before you speak? That tam sasana islam ni ke ta khnyom mon cham baich sbot mun ning nye awai no te. Khnyom do chi chamlai prak mai no je krup kran hai ku lok sap ban nou chamlai robas khnyom prak mai hai ma yang ti srei phiep knong kan sasana islam khnyom pram hai tha ការសម្បត្តិមិនហាមឃាត់ទេក៏ប៉ុន្តែមានពីរបែបហើយការនិយាយវាមានជ្រួលជ្រួសហើយមានខ្វះវាមានលើសតិចតួចអាហ្នឹងគ្រប់មនុស្សគឺមានដល់យើងសម្បត្តិពាក្យសម្បត្តិគឺធំណាស់សម្រាប់ខ្ញុំជឿសាសនាចុះបើខ្ញុំជ្រួលជ្រួសហមតពីទៅខ្ញុំនឹងម្ចាស់យ៉ាងម៉េចអាហ្នឹងខ្ញុំសុំមិនសម្បត្តិហើយសាសនាក៏មិនបង្ខំឲ្យសម្បត្តិរឿងនឹងដែរហើយខ្ញុំបកស្រាយព្រឹកមិញគួរស្ដាប់បាននេះជាទូនីតិរបស់អ្នកកាន់សាសនាmy final question on this issue សំណួរចុងក្រោយទៅលើបញ្ហានេះdo you agree with me that លោកយល់ស្របជាមួយខ្ញុំទេដែលថាIslamic faith យោងទៅតាមភាពភាពស្មោះត្រង់ចំពោះសាសនាអ៊ីស្លាមគឺសាស័យត្រូវតែស្បត់បើសិនណាជាគាត់ត្រូវស្បត់ប្រាប់អំពីការពិតហើយក្នុងនាមឲ្យព្រះអាឡាតើនៅក្នុងស្ថានភាពនេះគឺតើគាត់ត្រូវផ្ដល់ព័ត៌មានណាមួយដោយធ្វើសម្បត្តិដែរឬទេសិទ្ធិសេរីរបស់អ្នកកាន់សាសនាអ៊ីស្លាមដែរក៏ប៉ុន្តែសិទ្ធិសេរីរបស់គាត់យ៉ាងណានោះចង់ស្បត់មិនស្បត់អានឹងជារឿងរបស់គាត់អានឹងសាសនាក៏មិនហាមគាត់ដែរVery well. Thank you, Mr. Witness. I will move on to the next subject. The number of people that live now in Cambodia, but also after 79. Moments in your testimony, you say according to you,លោកបានឆ្លើយថាក្រោយឆ្នាំ1979មានចាមប្រហែលជាអឺមានចាមប្រហែលជា 300,000 នាក់រស់នៅក្នុងប្រទេសកម្ពុជាតើត្រឹមត្រូវដែរទេហើយបើត្រឹមត្រូវតើលោកបានប្រភពតួលេខនេះមកពីណាហេតុអីបានជាលោកអាចឆ្លើយមកថាមានចាមរស់នៅក្រោយឆ្នាំ79ហ្នឹងមាន 300,000 នាក់ពេលនោះយើងមិនអាចរាប់បានទេនេះគេហៅថាការប៉ាន់ស្មានត្រង់ការប៉ាន់ស្មាននេះហើយបានខ្ញុំមិនចង់សម្បត់ក្រែងលោវាមិនពិតក្នុងការប៉ាន់ស្មានហ្នឹងហើយព្រោះយើងមិនដឹងពិតទាំងអស់ទេប៉ុន្តែដោយយើងក៏លើកមើលភូមិទៅហើយយើងគុណប៉ាន់ស្មានទៅគឺប្រហាក់ប្រហែលប៉ុណ្ណឹងឬក៏លឿននឹងតិចតួចតែប៉ុណ្ណឹងទេអញ្ចឹងយើងមិនអាចដឹងចំនួនពិតនោះទេហើយមកដឹងពិតនោះហើយបានខ្ញុំជៀសវាងនឹងសម្បត្តិអ្វីដែលសម្បត្តិខ្ញុំមិនត្រូវសម្បត្តិពោះមានការប៉ាន់ស្មានខ្លះក្នុងការនិយាយ Do you know whether there was a តើលោកដឹងថាមានការធ្វើជំរឿនប្រជាជនដែរទេនៅក្នុងឆ្នាំ1982
the number of 180,000 180,000 In your statement to Isa Usman, there were about 700,000 Cham តើលោកបានតួលេខនេះមកពីណាដែរហើយអ្នកណាប្រាប់លោកអំពីតួលេខនេះនោះក៏ជាការប៉ាន់ស្មានពីសង្គមរាជនិយមចំនួនតាមភូមិតាមអីដែលកន្លងមកក៏ដូចគ្នាដែរសុទ្ធតែយើងមិនដឹងច្បាស់តួលេខគឺមិនដឹងច្បាស់ទេ but do you know how these How the people that you spoke to came to that estimate? Can you give us some more details as to this figure of 700,000? Trong nâng hai khá thà bởi dương ọt miên ở vây chìa côl គឺអ្នកដែលប៉ាន់ស្មានវាខុសៗគ្នាទៅតាមកន្លែងទៅតាមភូមិទៅតាមជនបទអញ្ចឹងអ៊ីស្លាមកាលនោះគឺតាមខ្ញុំប៉ាន់ស្មានដែរទៅគឺចាប់ពីបួនសែនឡើងឡើងលើទៅខ្លះគាត់ថាដល់លើច្រើនទៅអានឹងទៅតាមអ្នកដែលវាយតម្លៃទេ Are you aware of the fact that international scholars in Japan or Australia are giving numbers of total Cham population 475, which are dramatically lower than the numbers? Let me be more specific. There is an American scholar who says that before 1975, there might have been roughly 190,000 Cham. An Australian scholar saying roughly 2 So, with this, do you have a reason, or can you explain to us why such a difference between your sources and your
ហើយក៏ដោយអីលោកក៏មានប្រភពមួយផ្សេងមកសម្អាងថាអាចមានប្រជាជនចាមនិងប្រហែលជា 그ภูมิตรีจํานวนนึงกระแจกระดาจิตติลพลุษนึงปงรอจึงปีสังคมนี้นิยมก็มีเชียงมปันครูสาได้จึงควรได้ภูมินี้บ่คนนึง 5 วิจารณ์ได้ให้จ๊อกภูมิรอบ There seems to be also a very big difference in numbers when it comes to we have a mean phiep khok khnia yang khlang phong dae deaths in relation to the ka slap robos chun chit cham no knong samai kampuchea prachetapatai tesna vutu amerikang ban pan praman tha mean cham prahel chea 100,000 neak ro ban kai samlap cham being killed and you say tesna vutu osali tha mean prahel chea 700,000 neak ai lok wing tha explain that difference mean prohael chea 70000 neak trou ban samlap chaol ta lok aich panjul ampi phiep khok ni ban te which scholar and where lok mai tu vi lok prab chmuh phong te sa vitu chmuh avai vickery di muay keu lok vickery ni jey tha mean mean 177000 mean 170000 hai លោក បែន កេណិន ក៏ បង្ហាញ នៅ ទូ រលេខ ផ្សេង ពី នេះ ហើយ អ៊ីសា អូស្មាន និយាយ ថា 4 សែន អ្នក ហើយ ស្ទើរ នៅ កន្លែង ណា គឺ អាច ភាសា 3 លើ 9701 and បច្ចុប្បន្ន សំណេរ របស់ លោក អ៊ីសា អូស្មាន ឯក សារ នោះដែរ លោក ឯង It's the article of Michael Vickery អត្ថបទ របស់ លោក Michael Vickery ពាក់ព័ន្ធ ទៅ នឹង ទូ រលេខ និង ស្ថិតិ again we have an American scholar ដូច្នេះយើងមានទស្សនវិទូអាមេរិកាំងឈ្មោះ Michael Vickery ទស្សនវិទូជនជាតិអូស្ត្រាលីលោក Ben Kinnen who give dramatically different figures ដែលបានផ្ដល់ទូលេខខុសគ្នាយ៉ាងខ្លាំងពាក់ព័ន្ធទៅនឹងចំនួនអ្នកស្លាប់នេះខុសពីទូលេខរបស់លោកដូច្នេះទៅខ្ញុំសួរថាតើលោកអាចបញ្យលទូលេខខុសគ្នាដល់ច្រើនបែបនេះអាចបញ្យលជូនតឡាការបានទេខ្ញុំគិតថាបើតាមខ្ញុំដើរក្រោយពីរំដោះមកដើរមើលតាមកន្លែងនោះទៅគឺអ្នកដែលត្រូវស្លាប់ខាងអ៊ីស្លាមគឺមានភាគច្រើនជាងនៅរស់ពួកភូមិភាគច្រើនហ្នឹងគឺសឹងតែអស់ហើយរាប់រូបភូមិហ្នឹងគឺសុទ្ធតែមានស្លាប់នេះតាមគណនីតាមចំនួនភូមិធំភូមិតូចជាងអាយទៅជាង 50% ទៅខាងលើនេះការប៉ាន់ស្មានទេតាមជាក់ស្ដែងដែលយើងមើលឃើញព្រោះយើងមិនអាចទៅកត់ម្នាក់មួយម្នាក់មួយឲ្យសួរគ្រូសាមិនអាចទេហើយរយៈពេលនោះគឺមាន74ឆ្នាំ3ឆ្នាំ8ខែ20ថ្ងៃអញ្ចឹងចំនួនកំណើតដែលកើតក្នុងអំឡុងហ្នឹងក៏កើតមកច្រើនដែរហី
ក៏គេហៅថាវាស្លាប់ទៅវិញនៅចំនួនហ្នឹងអាកើតមកវាជួសហ្នឹងក៏វាច្រើនមានចំនួនច្រើនដែរ Last question is, you yourself said How did you, in the light of what you just said, come to that actual number? Did you go to all villages in Cambodia, also other villages, did you go to Phnom Penh? How was that? And that's how you reached the number of 300,000. Let me now move on to your testimony into ដែលលោកនិយាយនៅក្នុងកិច្ចប្រជុំជាជំនួនហើយលោកប្រហែលជាបានអានរួចមកហើយប៉ុន្តែវាមិនច្បាស់លាស់សម្រាប់ខ្ញុំនៅពេលដែលគេសួរលោកអំពីអង្គប្រជុំមួយនេះពាក់ព័ន្ធទៅនឹងជោគវាសនានៃជនជាតិចាមដែលគេបានលើកយកមកនិយាយនៅក្នុងអង្គប្រជុំហ្នឹងតើអង្គប្រជុំហ្នឹងធ្វើឡើងនៅក្នុងឆ្នាំណានៅក្នុងខែធ្នូចិត្តសប្រាំបីឬក៏ក្នុងឆ្នាំចិត្តសប្រាំពីរឬក៏ដើមឆ្នាំចិត្តសប្រាំបីលោកចាំទេដូចខ្ញុំជម្រា
I understand. Can you realize, look? But at one point you're saying November 78, another statement you're saying ប៉ុន្តែនៅពេលមួយនោះលោកថានៅក្នុងខែធ្នូចិត្តសប្រាំបីហើយនៅក្នុងដើមឆ្នាំ78ឬក៏ចុងឆ្នាំ78ឬក៏ឆ្នាំណាខ្ញុំទៅវិជុំហ្នឹងគឺអំឡុងឆ្នាំ78ចិត្តសំពលដើមឆ្នាំឬចុងឆ្នាំខ្ញុំមិនចាំទេពួកខ្ញុំទៅជាយូរហ្នឹងគឺនៅដើមឆ្នាំ78ដើមចិត្តបំបីខ្ញុំត្រឡប់មកវិញ Have you ever heard of a person called Mat Lee? Look, thlop lue mrum neak chmuh Mat Lee dai te. Chumnuan daem Pol Pot khnyom mon ban skol te. Teup tae kraoy thai rom doh ban khnyom ban lue chmuh lok ta Mat Lee. So you never spoke to him after 1979? Lok mon dai nyei chmuoy kot te ai kraoy chnam 1979 kraoy 79 khnyom ban chuop chmuoy kot nyep nyoy dai Okay, can you tell us something about the nature of your conversations with Mat Lee? Ta lok a chreb chun tala ka ampi ka santane robos lok chmuoy Mat Lee ni ban dai te lok nijei khnie pi vai khlas dai
còn tại địa phận khang súc tục thì ai đường xem tiết khi nhóm cán nóng cứ mình toàn hiền như vậy ở Việt Nam đại là mình cuốn như vậy nó thì did he tell you when he spoke to you what his functions were? Got me ban prab lok te no pe got nige chmuoy lok tha nou samai kampuchea pichea tep dai got mean tu niti avai dai nou knong ataita phumaphea bopia no khnyom mon dang dai got kom dang nige prab dai Have you heard of a person called Uk Bun Chun, who is presently a member of the Senate in Cambodia? So, following this, you also do not know what his function was. Chứng mình bên trái có màn nhạc này tí nhạc xin có dương mình ảnh đăng đài I'll get back to Mat Li later but now let me return to Mat Li này lang với những lúc bây giờ lúc dùng lúc bạn trả lời tha lúc bạn tôi khởi ai cơ xa một chút bạp bật mấy nít lúc bạn bạn đòl bình dụng phép bật ông bị ai cơ xa nít tê thả tao vì chứ con sự phâu rồi cũng vì chứ sự phâu mùi đất cơ ra đèn dây ông bị chốt với xa rồi bắt chân chết chăm thả lúc chúng xuống lúc xa dân mây là ông Quỳnh ta vì miền ở cả để nằm ở lúc khởi con sự phâu tôi mùi rồi có thật ta lúc thu lọc khởi con sự phâu tôi mùi như ông bí phèn cá đây ông bí cá ạ bí vọt lúc lọc khởi con sự phâu này thế đôi chung chung riêng thật mà nhói thà cả nó cứ nhóm trâu kì chặt tăng từ vọt đầy thư phèn tí rư thư ấy ở năng mình đang đếp con vọt đầy rồi nghiệp chật thư phèn tí chừng về tới đó nó cả thầm mê nơi cái lạnh nóng quạt mình nơi nơi ta côn trào quạt mà ni thà ni xa quạt chừng nuôi cả quạt chừng quạt có nhom có sông ao dọ cái hà ta ấy đồng với an chỉ sập phơi an mờ ấy trong căn tất cả trong sập phơi đồng ấy trong mình chạm ở trong thà chỉ sập phơi ấy thế còn nó bạn mờ tới cứ đi về vì sập hiệp cả các mặn tập phần đồng And in your statement to the investigators, you said មានសិភោមួយពណ៌ក្របវាពណ៌រៀងលឿងហើយមានប្រហែលជាតែ10-16%ទេតានេះគឺជាអ្វីដែលលោកបានឆ្លើយមែនទេការនោះគឺខ្ញុំប៉ាន់ស្មានថាពណ៌នោះប្រហែលជាពណ៌លឿងហ្នឹងហើយប៉ុន្តែមិនបានច្បាស់ 100% ហើយសរសេរក្នុងហ្នឹងខ្ញុំមិនបានមើលច្រើនទេខ្ញុំមើលថងសភាពការខ្មាំងនេះគឺមានបញ្ចូលក្នុងជនជាតិចាមផងដែរ And how do you remember it was 16 pages? Thôi mấy bạn trên lục ai chạm bàn ta con sư phụ nâng miền cầm rạp và hai chiếc đọc ra mùi tùm bố. Provis đau, vì ọt thông đi.
And according to your WRI, remember reading quote on Cham is the biggest enemy of the people. And he said I was scared and not dare to meet him further, so I took him to his first place. ដែលគឺជាអ្វីដែលលោកឆ្លៅជូនមន្ត្រីស៊ើបអង្កេតគឺលោកអ៊ីសាអូស្មាននេះអញ្ចឹងមែនទេ ai càng nóng cứ cả thạc nhạc xe nóng xe lưu cầm bằng đắng rồi cầm bằng đắng khi ông đi dây mắn khi ông thích cầm bằng đắng khi ông bằng đắng này And was it a young messenger who gave you that little booklet? Ta nia rửa xa khám mê nâng rứa đèl ai con sập hưu nâng mọi lục án. Quát mình mến ai sập hưu tế cứ quạt vô tiếng sonom tiếng cái hạt tiếng sập hơi từng từng ao nó vô mà ơi rửa mưa trong an vây và nó trong chập tới cứ trong sập hơi nặng Did you have the impression when you got this pile of books that bạch thôm vô mọi lồng chẳng ta sập hơi khá nắng cứ thay vì chơi sập hơi mỗi đời sập ngắn For you to pass some time, correct? And near the sun, I suppose the animal and the bay loom high, grunt the and the bay comes on, but guy ops up the banana day, Trump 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 And where did this messenger get this pile of books from? Jo ta near sa nung kot ban sophou muoy kamno nung mo pi na dae. Sophou nung neu konlaing me robos ke nung ai. Hai khnyom teu nung ko teu tabong nung keu chol te chomriep me robos ke nung dambei tveu ka neu konlaing nung. Did you ever speak to Mat Lee about the existence of this little 16-page booklet? Did you speak to anyone else? Chúng ta lúc mình đi dây chỉ mỗi nẹt nạp xin tiết đại tên lực lên tên nạp sở bằng kê Isa Osman ông bì con sư phâu tội nè Krau bì gọt nâng ta lúc mình đi dây chỉ mỗi nẹt nạp xin tiết tế Thì dây đi như mỗi mệt phẹt thở lọp và nó chỉ mỗi nẹt xin tiết ở trọp đi Do you have an explanation, Mr. Witness, as to why you are literally the only person in the case file, or at all, to speak about this little book and its content in relation to Cham? In other words, do you have an explanation as to why Mat Lee, who had a high function in 77, doesn't know anything about this book? I'll just note an observation that in fact I'm going to kill him from other witnesses.
We've had several witnesses talk about that. That's incorrect, Mr. President. There's no witness. មានសាក់សីច្រើនដែរដែលនិយាយអំពីកូនសុភោនិយាយអំពីថាផែនការសហគមន៍ជាលឿននេះទេលោកសាក់សីហេដេអឺមហៃរេនគីងហ្វង់ឈិនម៉ាត់លីនេះមានតួនាទីខ្ពស់នៅក្នុងភូមិភាគបូព៌ាក្នុងឆ្នាំ78ប្រហែលជាថ្ងៃខែឆ្នាំនោះ Are you in a position to explain as to why the Israel? ខ្ញុំរៀបសំណួរឡើងវិញត្រឹមត្រូវដែរទេលោកសាក់សីខ្មាំងធំជាងគេបំផុតគឺជនជាតិចាមហើយតែត្រូវតែកំទេចឲ្យអស់ទាំងស្រុងតែម្ដងមុនឆ្នាំ78ត្រឹមត្រូវទេអឺដបងចង់ឲ្យខ្ញុំស្បត់ហើយដល់មកឥឡូវនេះចង់ឲ្យខ្ញុំនិយាយពាក្យអ្វីដែលខ្ញុំមិនដឹង គឺខ្ញុំនិយាយតែអ្វីដែលខ្ញុំដឹងហើយខ្ញុំឃើញតែប៉ុណ្្នឹងទេហើយសួរខ្ញុំពីរឿងដែលខ្ញុំមិនដឹងខ្ញុំមិនដឹងឆ្លើយថាម៉េចទេហើយបើខំឲ្យឆ្លើយខ្ញុំឆ្លើយថាម៉េចបើការផ្ទៃក្នុងរបស់គេហើយខ្ញុំអត់ទៅនៅជាមួយគេផងហើយខ្ញុំថាម៉េចឲ្យខ្ញុំវាយតម្លៃប៉ាន់ស្មានថាម៉េចទៅវិញបើខ្ញុំមិនស្គាល់ម៉ាត់លីផងកាលនោះហើយខ្ញុំឲ្យខ្ញុំឆ្លើយថាម៉េច Let me ask you the very concrete សូមគោរពនិយាយពាក្យខ្លាចពាក្យអីពួកយើងនិយាយពីរឿងពិត ដែលនិយាយពីរឿងខ្លាចពីរឿងអីដូចជាខ្ញុំសំបានហើយឲ្យខ្ញុំនិយាយអ្វីដែលខ្ញុំឮខ្ញុំឃើញហើយខ្ញុំមិនឮមិនឃើញហើយឲ្យខ្ញុំចម្លើយខ្ញុំមិនដឹងឆ្លើយថាម៉េចទេក្នុងនាមខ្ញុំជាអ្នកជឿសាសនា Let me turn to the meeting that you said you were present. You said that at a meeting you also heard guardrails talk about enemies. Is my understanding correct that at this meeting there was no specific reference to Cham? ជាការពិតណាស់នៅចំនួនហ្នឹងគឺឲ្យតែប្រជុំគឺសំបីនិយាយរឿងផ្សេងពីការជឿនលឿនក៏សភាពការខ្មាំងក៏នៅតែនិយាយនៅចំនួននោះដូច្នេះវាជារឿងធម្មតាទៅហើយហើយទី1ទី2ទៀតខ្ញុំបានប៉ាន់ស្មាន បើការសម្លាប់កន្លងមករវាងបើយើងប្រៀបផ្ទឹមរវាងជនជាតិខ្មែរនិងជនជាតិចាមខ្ញុំគិតថាជនជាតិចាមត្រូវបានសម្លាប់ច្រើនជាងហើយការជំនឿចេញពីភូមិជនជាតិចាមសឹងតែដល់ទៅ 80% 70% ចេញពីភូមិគ្រប់ភូមិទាំងអស់សូម្បីតិចច្រើនគឺត្រូវតែមានជំនឿចេញនេះក៏ជារឿងម្យ៉ាង When you at this meeting, you said people spoke about enemies, and when you looked at that little booklet containing that particular phrase, do you still teach?
Karaoi pi khnyom ban lư nư kalang bi chum khnyom trâu ban tlop mo phum vinh trâu ban ke ha tha ke ram sai mo phum vinh ke aoy mo phum vinh pantai ka mơ si phâu ni kư nư chong krau ni te kư nư praman chi khai 10 rư khai 9 khai 10 chnam 80 78 ni te kư pil khos khni. Just to be sure, you know, maybe I'm mistaken, changing the event of UC to October 78, late 77. Well, you might remember that I was told that 78 But when was it exactly that you stopped being a religious teacher? ខ្ញុំកិច្ចការសាសនានឹងគឺឈប់បរៀនចាំងពីតាំងពីដើមឆ្នាំ 95មកដល់ឆ្នាំ 76មកដែរ Well, let me read to you what you said to Isa Osman, English page 5. Let me get the Khmer in later for you, Mr. President, to say, and I quote, I have to add that in 1977 or early 78, I was still teaching, even though my mandate had expired. Honorable Council is confusing teaching and teaching religion. It's clear the witnesses consistently said all day that he taught religion was prohibited after 75, but he continued to teach limited class to children to clarify, when you said that you were still teaching in late 77, was it religious classes in the same place where you used to be a religious teacher? ប៉ុន្តែសាសនានឹងគឺចូលចិត្ត5នឹងគឺខ្ញុំមិនអាចបរៀនបានទេខ្ញុំបរៀនបានតែអសខ្មែរទេពួកកតុបកិច្ចរបស់កូនចៅទាំងអស់នឹងចាមក្តីខ្មែរក្តីត្រូវរៀនភាសានឹងរៀនអសអញ្ចឹងពេលខ្ញុំទៅនៅជាយោគឺខ្ញុំនៅតែបរៀនអសខ្មែរដដែលឯសាសនាគឺត្រឹមតែឆ្នាំ 78ទេដើមឆ្នាំ 75ចូលចិត្ត5នឹងគឺឈប់ហើយ But were you teaching in
in the same place and the same building. What I want to know is how you were able to conceal when you were teaching in 77 or 78 that before you had been teaching religion or religious matters. ខ្ញុំ ជម្រាប ឲ្យ ថា កិច្ច ការ សាសនា ខ្ញុំ បរិញ្ញ ត្រឹម តែ ឆ្នាំ 75 ទេ ក្រោយ 75 មក គឺ ខ្ញុំ បរិញ្ញ អក្សរ ខ្មែរ ប៉ុន្តែ ខ្ញុំ ទៅ ជា យូរ មួយ ឆ្នាំ ដើម ឆ្នាំ 78 ខ្ញុំ ត្រូវ គេ ឲ្យ មក ផ្ទះ វិញ So the moment that you saw this little booklet, it was unknown to the commune chief that you have been teaching religious studies before, is that correct? Okay, so the moment that you saw this little booklet, គឺខ្ញុំអត់មានការបង្រៀនទេនៅដើមឆ្នាំ 78 អញ្ចឹងខ្ញុំត្រូវគេឲ្យធ្វើការដឹកអុសដាក់មន្ទីរក្រោយមកដឹកអុសរហូតមកដល់ម៉ោងចុងឆ្នាំ 78 បានខ្ញុំគេឲ្យទៅវាស់ដីពេលខ្ញុំវាស់ដីនៅភូមិផ្សេងនឹងហើយបានខ្ញុំឃើញកូនសិភៅនោះ And is the only means that you use to conceal your charm identity is changing your name, or were there some other things that you did in order to conceal your charm identity? Or were there some other things that you did in order to conceal your charm identity? ចង់ពាក់កដាល 78 ការសម្រាប់ត្រូវផ្អាកអញ្ចឹងការអ្វីដែលស្រាវជ្រាវនោះនេះនោះគឺអត់មានការស្រាវជ្រាវទេគឺត្រូវផ្អាកប្រមាណជា 6 ខែទើបដល់មកឆ្នាំ 79 ដូច្នេះពេលនោះខ្ញុំគេចាត់តាំងទៅវត្តដីអញ្ចឹងនៅពេលនោះក៏គេស្គាល់ខ្ញុំតែចាំដដែលទេនៅវត្តដីបោះភូមិនៅក្បែរនឹងហើយ Let me turn to my last subject, Mr. Lucas, in interview with Osman, you spoke about the rebellion in Kopal. ខ្ញុំមិនដឹងច្បាស់ដែរគ្រាន់តែឮមិនឃើញមិនដឹងអីទេគ្រាន់តែឮទេថាមានបះបោប៉ុន្តែសកម្មភាពយ៉ាងណានោះក៏ខ្ញុំមិនដឹងច្បាស់ដែរហើយអ្វីដែលខ្ញុំមិនច្បាស់ខ្ញុំមានហេតុនិយាយទេ Let me read to you what you said in your interview to Isa Osman, D175/3, you said that the Khmer Rouge retaliated violently against the insurgents. In Kopal, the Khmer Rouge massacred almost the entire population and brutally dispersed the dispersed few survivors to remote villages and the crops. How did you know this? Who told you this? នៅពេលនោះខ្ញុំក៏មិនទាន់ឃើញបកកោះផលដែរប៉ុន្តែខ្ញុំការលឺការនិយាយតាមគេហៅថាអ្នកដែលមកជួបខ្ញុំនឹងគឺច្រើនអ្នកហើយខ្ញុំនិយាយប្រាប់គាត់ហើយខ្ញុំឲ្យគាត់ទៅជួបនឹងអ្នកនៅទៅនោះផ្ទាល់នៅភូមិនោះផ្ទាល់ខ្ញុំណែនាំគាត់ទៅជួបទៀតអញ្ចឹងគាត់ខ្ញុំប្រាប់គាត់តាមអ្វីដែលខ្ញុំលឺ
hô hai tam nhẹ đây như vậy. Have you also heard anything to those who might be responsible for the crushing of the rebellion? Which possibly responsible for the crushing of the rebellion and, as you call it, the massacres of the entire population? Have you ever heard that? Have you ever heard anything of involvement of people who are presently in the government in relation to this rebellion? Thank you, Mr. Witness. Thank you, Mr. President. Some of the people who are in the world. នៅក្នុងក្រុមការពីក្តីលោកនួនជាខ្ញុំបាទមានសំណួរមួយចំនួនសួរទៅលោកជាសាក្សីទីមួយតាមការសង្កេតរបស់លោកនៅក្នុងស្រុកចំការលើក្រៅពីភូមិស្ពឺតើមានភូមិណាទៀតដែលមានសហគមន៍ចាមរស់នៅប្រមូលផ្តុំគ្នាទេបាទ ក្រៅពីភូមិស្ពឺនៅមានភូមិតូចមួយទៀតកាលនោះគេហៅថាភូមិអូក្រៃ ចំណាយពីស្ពឺផែកខាងកើតប្រមាណជា4គីឡូបាទតើលោកដឹងបានទេថាភូមិហ្នឹងមានគ្រួសារចាមរស់នៅប្រហែលជាប្រមាណគ្រួសារដែរការប៉ាន់ស្មាននៅចំនួននោះប្រហែលជាគ្រួសារមិនលើសពី50គ្រួសារទេ ចំនួនសង្គមរាជនិយមកាលពីព្រឹកមិញលោកបានមានប្រសាសន៍ថាលោកបានចូលរួមពិធីរៀបការនៅក្នុងរបបខ្មែរក្រហមម្ដងពីរណោះដែរខ្ញុំចង់ដឹងថាតាមការកត់សម្គាល់របស់លោកឬការសង្កេតរបស់លោកតើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងមានជនជាតិចាមរៀបការ ដែរទេកាលនោះខ្ញុំនៅចាំថាក្រោយពីខ្ញុំទៅគឺភូមិទាំងពីរនឹងសុទ្ធតែត្រូវរៀបតាមពិធីគេហៅថាបញ្ញាចិត្តទាំងអស់ទើបតែខ្ញុំដែលក្រោយគេបងអស់ដែលរៀបចំពិធីតាមប្រពៃណី ចុះការរៀបការរបស់ជនជាតិចាមនោះតើនៅក្នុងអំឡុងកម្ពុជាប្រជាធិបតេយ្យនឹងគេមានបានហាមថាចាមមិនឲ្យរៀបការជាមួយចាមទេឲ្យចាមរៀបការជាមួយជនជាតិផ្សេងឬក៏ចាមត្រូវរៀបការជាមួយជនជាតិចាម វិញ មករបបកាលនោះដូចជាការហាមអត់មានទេ គឺនៅតែមានជនជាតិចាមជាមួយជនជាតិចាមការជាមួយគ្នាដដែលនេះសម្រាប់អ្នកភូមិតាមភូមិប៉ុន្តែតាមមន្ត្រីតាមអីផ្សេងអានឹងខ្ញុំក៏មិនអាចដឹងដែរ ដោយសារលោកជាគ្រូបង្រៀនហើយលោកធ្លាប់បង្រៀននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកធ្លាប់បង្រៀនអក្សរដល់មុនដែលលោកផ្លាស់ទៅភូមិជ័យយោគឺលោក នៅក្នុងភូមិស្ពឺលោកបានបង្រៀនអក្សរដល់កូនដែលជាជនជាតិចាមអញ្ចឹងក្រៅពីការបង្រៀនតើលោកសង្កេតថាលក្ខខណ្ឌការងារចំពោះកុមារដែលជាជនជាតិចាមហើយនិងកុមារដែលជាជនជាតិខ្មែរតើមានការបែងចែកឬក៏ការរើសអើងអីផ្សេងណាទេ សម្រាប់រូបខ្ញុំផ្ទាល់
ក៏មកជាមួយខ្ញុំដូចជាស្មើគ្នាហើយខ្ញុំជាមួយកុមារក៏ស្មើគ្នាគឺក្រោយពីខ្ញុំផ្លាស់ប្ដូរហើយខ្ញុំដឹងសភាពគេថាកូនចៅវិជិត្រនឹងសឹងថាកូនខ្មែរនៅជាយូរនឹងស្រឡាញ់ខ្ញុំលើសពីកូនចាំនៅក្នុងភូមិខ្ញុំទៀត ពេលខ្ញុំផ្លាស់ទៅនឹងគឺខ្ញុំមានកូនពីរនាក់កូនស្រីទាំងពីរអញ្ចឹងប្រហែលជា10ថ្ងៃទៅកន្លះខែខ្ញុំអាចមក ខាងផ្ទះម្ដងអញ្ចឹងដូចជាការធម្មតាហើយប្រពន្ធខ្ញុំក៏នៅក្នុងភូមិដដែលនេះអត់ទៅណាចុះចំនួនជនជាតិចាមដែលនៅសល់ក្នុងភូមិជាង 50 គ្រួសារហ្នឹងក្រោយពីជម្លៀសពីឆ្នាំ 74 ហើយនៅសល់ជាង 50 គ្រួសារហ្នឹងតើមានការជម្លៀសទៅណាទៀតឬក៏គាត់នៅក្នុងភូមិស្ពឺហ្នឹង រហូត ដល់ ចប់ របប កម្ពុជា ប្រជាធិបតេយ្យ ក្រោយ ពី ជនជាតិ ចាម ត្រូវ បាន ជម្លៀស នៅ 50 គ្រួសារ ជាង ប៉ុន្តែ ត្រូវ បាន ចូល ទៅ វិញ ពី អ្នក ជម្លៀស ពី ភ្នំ ពេញ ទៅ ចុះ បាន ន័យ ថា ជម្លៀស នៅ ភូមិ ស្ពឺ នឹង គឺ មុន តាច់ ភ្នំ ពេញ អញ្ចឹងអ្នកពីភ្នំពេញទៅទីចូលរស់នៅប្រហែលជា 20 គ្រួសារ ទៅ 30 គ្រួសារ ប៉ុន្តែក្រោយមកគឺអ្នកថ្មីអ្នកទៅរស់នៅថ្មីនឹងក៏ត្រូវបានសម្លាប់ ថែមទៀត ហើយអ្នកដើមមកនៅក្នុងភូមិ 53 នឹងក៏ត្រូវបានសម្លាប់ខ្លះទៀត ចំពោះ 53 គ្រួសារដែលត្រូវបានសម្លាប់ភាគច្រើនសម្លាប់ដោយសារមូលហេតុអីដែរ មូលហេតុដែលយើងដឹងដូចជាគ្មានទេ ទាំងអ្នកទៅថ្មីទាំងអ្នកចាស់ អញ្ចឹងហើយ ដល់គ្មានមូលហេតុ អញ្ចឹង អ្នកដែលនៅនឹងក៏ខ្លាចស្មើគ្នាជាមួយនឹងអ្នកដែលគេយកទៅសម្លាប់ដែរ អញ្ចឹង ក្នុង 24 ម៉ោងនឹងនៅរងចាំតែពេលណាដែលគេមកហៅ តែប៉ុណ្្នឹងទេពិសេសរួចមកថ្ងៃទៅត្រេកអរអរគុណចំពោះម្ចាស់ខ្ញុំបានរួចមកថ្ងៃនៅយប់នេះទៀតហើយយប់ចូលមកភ័យទៀតដល់ទៅព្រឹកឡើងអរចំពោះម្ចាស់ទៀតខ្ញុំរួចនៅថ្ងៃទៀតអញ្ចឹងភ័យទាំងអស់គ្នាព្រោះដូចជាគ្មានមូលហេតុអីធំដុំទេ តែក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹង ថាដឹកនាំភូមិស្ពឺនឹងជាជនជាតិខ្មែរឬមួយក៏ជាជនជាតិចាម ចំនួននោះក្រោយពីការជម្លៀសហើយ ថ្នាក់ដឹកនាំនឹងសុទ្ធតែជនជាតិចាមទេ ប៉ុន្តែវាសនាអាក្រក់របស់គាត់ ចុងក្រោយមក ទាំងអស់នឹងសុទ្ធតែត្រូវបានគេសម្លាប់វិញទាំងអស់ ក្រោយពីគេសម្លាប់ពួកគាត់ហើយតើអ្នកណាមកដឹកនាំភូមិរបស់លោកដែរភូមិស្ពឺនឹង ក្រោយពីសម្លាប់ហើយត្រូវបានគេជ្រើសអ្នកថ្មីទៀត ដើម្បីដឹកនាំបន្តទៀត អ្នកថ្មីនឹងគាត់ជាជនជាតិចាមដែរឬមួយក៏ជាជនជាតិខ្មែរមកពីក្រៅ អ្នកថ្មីនេះគឺបានន័យថាត្រឹមតែភូមិនឹងគឺជនជាតិចាមដដែលទេ ប៉ុន្តែមានអ្នកសង្កេតការមកនៅជាមួយ 2 អ្នក ប៉ុន្តែក្រោយមកអ្នកសង្កេតការនឹងក៏ត្រូវគេសម្លាប់ទៅអស់ទៅដែរ អញ្ចឹងនៅក្នុងភូមិរបស់លោកពុំមានការបោសសម្អាត
chun chiet cham teng srong rư muoy ko pum mien ka bao samat chun chiet cham te ban chi mien cham ruh neu dao sap thngai tabong lai keu ka chumdeah hai ka chumdeah ni chi trong trie thom mun nang rolum lie phnom peing doy chneh ka samlap nang keu neu tam kalai dae trou ban chumdeah teu ឯការសម្លាប់នៅក្នុងភូមិជាយោនឹងនៅភូមិស្ពឺនឹងគឺក្រោយពីនោះមកទៀតក្រោយពីនោះមកទៀតអញ្ចឹងការបោះសម្អាតទាំងស្រុងឬមិនទាំងស្រុងអានឹងយើងក៏មិនដឹងផែនការដែរក៏ប៉ុន្តែទល់មកប្រហែលជាពាក់កណ្ដាលឆ្នាំ78នឹងគឺមានការផ្អាក់ការផ្អាក់ការសម្លាប់នឹងគឺអត់មានការសម្លាប់ប្រហែលជា5 6ខែទៅដល់ថ្ងៃរំដោះអរគុណមេធាវីបាទឥឡូវនេះដល់ពេលសម្រាប់ហើយហើយមានប្រកាសសម្រាប់ចាប់ពីនេះទៅទៅហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ដានការមន្ត្រីរដ្ឋបាលតុលាការរួមរស់ផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំមេបសាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលជុំសម្រាប់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សិក្ខាកម្មក្នុងបន្ទប់សម្ដានការនេះវិញនៅវេលាម៉ោង3សម្រាប់ចុះសូមអញ្ជើញក្រោកឈរ